ឈរលើចំការស្រូវលើទួលខ្យល់បក់បួលចិត្តបងញ័រខ្លាំងខ្លាំងសំលេងអូនផ្អែមជ្រាបដល់បេះមកដងបងទួងគេថាអូនមេម៉ាយមានកូនមួយ ជំរាបសួរដូចជាសួស្តីទៅកាន់អ្នកទស្សនាទាំងអស់គ្នាថ្ងៃថ្ងៃនេះសម្រាប់អ្នកដែលគាត់ចង់បង្កើតបទចម្រៀងដើម្បីបង្កើតចេញជាវីដេអូដើម្បីរកលុយជាមួយនឹង YouTube ឬក៏ Facebook TikTok និង social media ផ្សេងៗទៀតអញ្ចឹងសម្រាប់បងប្អូនដែលចង់មានបំណងចង់បង្កើតបទចម្រៀងដោយខ្លួនឯង original ដោយមិនមានបញ្ហាជាប់ copyright អញ្ចឹងក្នុងការបង្កើតគឺ free ទេនៅក្នុងបច្ចុប្បន្នឥឡូវនេះអញ្ចឹងបងប្អូនអាចបង្កើតនៅលើ website 2ទី1យើងប្រើទៅលើ website ChatGPT ដើម្បីឲ្យសរសេរ lyrics ឲ្យយើងអញ្ចឹងបងប្អូនអាចចូលមកដូចខ្ញុំមកបន្ទាប់មកសរសេរមក ChatGPT អញ្ចឹងនេះជា link ChatGPT នៅខាងលើហ្នឹងយើងចុចចូលលើហ្នឹងមកហើយបើគេទាមទារឲ្យបងប្អូន sign in Gmail អញ្ចឹង sign in ទៅយ៉ាងនេះខ្ញុំ sign in រួចហើយគឺវាចេញទម្រង់បែបនេះបន្ទាប់មកបងប្អូនអាចសរសេរដូចខ្ញុំមកសេមកសូមអឺសូមបង្កើតអឺបង្កើតបង្កើតកន្លែងនេះយើងអាចសរសេរជាភាសាអង់គ្លេសទៅសេដូចខ្ញុំខ្ញុំមកបង្កើត song lyrics song lyrics កន្លែងនេះយើងឆ្លាស់ពីរចេះមកបន្ទាប់មកបងប្អូនអាចសរសេរចំណងជើងអញ្ចឹងចំណងជើងយើងដាក់មកអឺខ្ញុំឧទាហរណ៍ណាបងប្អូនអញ្ចឹងចំណងជើងរបស់ខ្ញុំខ្ញុំដាក់ស្រឡាញ់មេម៉ាយអញ្ចឹងណាអញ្ចឹងក្នុងការបង្កើតយើងអាចប្រើទូរស័ព្ទដៃបង្កើតបានអញ្ចឹងមិនចាំមានកុំព្យូទ័រក៏យើងអាចបង្កើតបានដែរអញ្ចឹងដាក់មកស្រឡាញ់មេម៉ាយអញ្ចឹងចំណងជើងយើងសរសេរឲ្យបានត្រឹមត្រូវទើប ChatGPT វាសរសេរមក lyrics របស់យើងល្អតាមនឹងដែរស្រឡាញ់មេម៉ាយតែប៉ុណ្្នឹងមកបន្ទាប់មកយើងឆ្លាស់ក្បៀសវាមួយមកមាសមួយបន្ទាប់មកកន្លែងនេះយើងទៅសេជាភាសាអង់គ្លេសទៅយើងដាក់ថា song style អញ្ចឹង song style នេះគឺ style ទម្រង់បទចម្រៀងរបស់យើងហ្នឹងគឺវាកន្ទ្រឹមឬមួយក៏សង់ទីម៉ង់អីចឹងណាបងប្អូនអញ្ចឹងខ្ញុំដាក់កន្ទ្រឹមទៅឧទាហរណ៍ឥឡូវខ្ញុំដាក់ប៉ុណ្ណឹងអញ្ចឹងយើងមើលចំណងជើងរបស់យើងត្រឹមត្រូវហើយស្រឡាញ់មេម៉ាយអញ្ចឹងយើងទៅសេប៉ុណ្ណឹងមកបន្ទាប់មកយើងចុចអាសញ្ញាព្រួញពណ៌ខ្មៅនេះមកបងប្អូនឥឡូវនេះ ChatGPT វាកំពុងតែសរសេរឲ្យយើងហើយអញ្ចឹង ChatGPT បានសរសេរឲ្យយើងរួចរាល់ហើយអញ្ចឹងយើងទៅចូលទៅកាន់ website មួយទៀតបងប្អូនអាចវាយ Producer មក website ឈ្មោះថា Producer នេះ Producer AI អញ្ចឹងយើងចុចលើវាមកបន្ទាប់មក website នេះគឺគេទាមទារឲ្យយើង sign in Gmail អញ្ចឹងខ្ញុំបាន sign in ហើយនេះគឺនៅលើ profile របស់ខ្ញុំហ្នឹងអញ្ចឹងខ្ញុំអត់ដឹងថាវា free ឲ្យប្រហែលដែរទេតែខ្ញុំក៏គ្រាន់តែដឹងថា website នេះក៏គេត្រូវការ upgrade នៅទាមទារ license របស់គេដែរអញ្ចឹងណាអញ្ចឹងបើបងប្អូនអាចបង្កើតទៅទទួលបានផលប្រយោជន៍ពីវាអញ្ចឹងយើងអាចនឹងបង់លុយទៅ license របស់គេរឹតតែធ្វើការបានល្អទៀតអញ្ចឹងណាអញ្ចឹងខ្ញុំអត់និយាយអីវិញឆ្ងាយទេចាំនេះនៅពេលក្រោយបងប្អូនប្រើប្រាស់ទៅនឹងដឹងហើយ OK អញ្ចឹងខ្ញុំចូលទៅ copy នៅរៀងនេះបទចម្រៀងរបស់ខ្ញុំមកនេះយើង copy ទាំងអស់មកបងប្អូន copy ទាំងអស់មកតែនៅចំណុចនេះបងប្អូនអាចនេះអាក្រមនេះអត់យកទេអញ្ចឹងយើង copy ទៅប៉ុណ្ណឹងមកបន្ទាប់មកយើងចូលទៅ website ហ្នឹងវិញហើយបងប្អូនអាចនឹង paste វាមកប៉ះពីរដងវានឹងលោត paste ហើយយើង paste មក OK អញ្ចឹងកន្លែងនេះយើងអត់មានអីវែងឆ្ងាយទេបងប្អូននឹងឃើញនេះសញ្ញាព្រួញពណ៌ខៀវហ្នឹងចុចលើវាទៅចឹងឆ្លៀតពេលដែល AI គេកំពុងតែនេះគេកំពុងគិតឲ្យយើងហើយគេនឹងបង្កើតបទភ្លេងឲ្យយើងនឹងចម្រៀងអញ្ចឹងអឺ website ក្នុងក្នុងការធ្វើបទចម្រៀងដូចជា Suno អីក៏ធ្វើបានល្អដែរតែយើងទាមទារត្រូវបង់ license អីចឹងវាតាមនិយាយទៅវាតាម level របស់វាតាម version របស់វាអញ្ចឹងទៅ version ទៀតវាធ្វើអត់សូវល្អពេលដែលយើងបង់លុយជូនវាអញ្ចឹងទៅនៅ version ខ្ពស់វានឹងអាច support បានច្រើនអញ្ចឹងណាបងប្អូនឥឡូវយើងរងចាំដល់បទចម្រៀងយើងធ្វើបានឥឡូវនេះ load មកហើយធ្វើបានហើយអញ្ចឹងខ្ញុំសាក play ឲ្យបងប្អូនមើលតែប្រហែលជាពេលនេះខ្ញុំនឹងស្ដាប់អត់សូវបានទេបងប្អូនដោយសារខ្ញុំ record អញ្ចឹងបងប្អូនអាចសាកស្ដាប់ទៅខ្ញុំនឹង play ជូនឲ្យបងប្អូន ឃើញអូនឈរលើចំការស្រូវលើទួលខ្យល់បក់បួលចិត្តបងញ័រខ្លាំងខ្លាំងសំលេងអូនផ្អែមជ្រាបដល់បេះនៅដងបងទោះគេថាអូនមេម៉ាយមានកូនមួយស្រឡាញ់មេម៉ាយបងមិនខ្វល់ពីគេ តោះមិនដែរបងប្អូនយើងអាចទទួលយកបានទេខ្ញុំគិតថាវាល្អគួរសមដែរអាហ្នឹងវាអាស្រ័យនៅលើលៀងលៀងរិះរបស់យើងដែរបើបងប្អូនអាចនឹងកែសម្រួលលៀងរិះយើងឲ្យបានល្អទៅអឺចម្រៀងវាចេញមកវាកាន់តែល្អទៀតអញ្ចឹងអានេះជាការឧទាហរណ៍ទេខ្ញុំអត់មានបានកែលៀងរិះដោយ AI យើងទៅសេឲ្យទេអញ្ចឹង AI ពេលខ្លះវាសរសេរទៅវាអត់គេហៅថាអត់សូវជួនឃ្លុកឃ្លៀកអីមកទេអញ្ចឹងបងប្អូនអាចកែវាតាមនឹងទៅបើសិនជាបងប្អូនចង់បង្កើតឲ្យបានល្អអញ្ចឹងណា OK បន្ទាប់មកដែលយើងបង្កើតវារួចហើយបងប្អូនចុចអាកន្លែងនេះខាងឆ្វេងនេះកន្លែង tray 3ហ្នឹងចុចលើវាមកហើយមកយើងចុចកន្លែង song នេះមកវានឹងឃើញបទចម្រៀងរបស់យើងហើយអញ្ចឹងវាមាន2ឯងបងប្អូនអញ្ចឹងបងប្អូនចង់ down មួយណាក៏បានដែរឧបមាថាខ្ញុំចង់ down មួយនេះអាលើគេនេះខ្ញុំចុចអាសញ្ញា tray 3នេះចុចចុចហ្នឹងចុចមកបន្ទាប់បងប្អូននឹងឃើញ load នេះ download អញ្ចឹងខ្ញុំចុចពាក្យថា download មកកន្លែងហ្នឹងអញ្ចឹងវានឹងចេញអឺ MP4 A ហើយនឹង MP3 ហើយនឹង file WAV អញ្ចឹងយើងយកអា file កដាលគេនេះ MP3 បងប្អូនចុចលើវាមកអញ្ចឹងវានឹងធ្វើការ load save ហើយបងប្អូនចុច save មកចុច save ពណ៌ខៀវនេះមកចុច save ទៀតអញ្ចឹងបទចម្រៀងហ្នឹងនឹងធ្វើការចូលទៅក្នុង file ទូរស័ព្ទរបស់យើងហើយអញ្ចឹងបងប្អូនអាចយកបទចម្រៀងនេះកាត់តដាក់រូបភាពនៅលើ CapCut ដើម្បីបង្កើតចេញជាវីដេអូដើម្បី post នៅលើ social media ដើម្បីរកលុយដូចជា YouTube, Facebook, TikTok អីហ្នឹងអញ្ចឹងវីដេអូខ្ញុំកន្លឹះមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូននឹងអាចធ្វើបានទាំងអស់គ្នា។